ោចាក់វ៉ាក់សាំងការពារកូវីដ -19 រួចតើអ្នកអាចផឹកកាហ្វេបានដែរឬទេផឹកហើយអាចធ្វើឲ្យប្រសិទ្ធភាពរបស់វ៉ាក់សាំងនឹងថយចុះដែរឬអត់ឧបត្ថម្ភធំដោយ Kusi អាហារបំពេញសុខភាពមកពីសហរដ្ឋអាមេរិក Cafe Kusi រសជាតិឆ្ងាញ់កាត់បន្ថយខ្លាញ់ក្បាលពោះ Kusi Neri ផលិតផលជំនួយសុខភាពស្ត្រីបច្ចុប្បន្នកាហ្វេវាបានក្លាយជាភេសជ្ជៈដ៏ពេញនិយមមែនតើនៅក្នុងប្រទេសកម្ពុជាមិនថាយុវវ័យមិនថាអ្នកធ្វើការមិនថាអ្នកសិក្សាឬក៏អ្នករកស៊ីនោះទេគាត់តែងតែប្រើប្រាស់ការពិសារកាហ្វេហ្នឹងបន្ទាប់ពីគាត់មានអារម្មណ៍ថានឿយហត់អស់កម្លាំងឬក៏អាចនិយាយថាបានថាដាក់ឲ្យស្វាងតែម្ដងប៉ុន្តែកំឡុងពេលរាតត្បាត COVID-19 នេះគ្រប់គ្នាត្រូវចាក់វ៉ាក់សាំងការពារ COVID-19 ដើម្បីប្រកាសក្នុងចិត្តថាខ្លួននឹងមិនងាយឆ្លង COVID-19 ឬក៏ឆ្លងហើយមិនងាយប៉ះពាល់ទៅដល់សរីរាង្គខាងក្នុងដែលយើងសរីរាង្គសួតនឹងតែម្ដងប៉ុន្តែយ៉ាងណាមិញមានការលើកឡើងច្រើនដែលគាត់ឆ្ងល់ថាតើនៅពេលដែលការចាក់វ៉ាក់សាំងត្រូវការតមច្រើនមែនទេដូចជាគ្រឿងហល់គ្រឿងអាកុលឬក៏ភេសជ្ជៈមួយចំនួនទៀតដែលធ្វើឲ្យប៉ះពាល់ដល់ប្រសិទ្ធភាពវ៉ាក់សាំងអញ្ចឹងចុះការផឹកកាហ្វេហ្នឹងអាចប៉ះពាល់ទៅដល់ប្រសិទ្ធភាពវ៉ាក់សាំងអត់ហើយចាក់ហើយអាចផឹកបានអត់បើយោងទៅតាមការបកស្រាយរបស់គេហទំព័រ PhyoGoSee ហ្នឹងគាត់បានបកស្រាយនៅសំណួរខាងលើដែលថាការញ៉ាំកាហ្វេឬក៏ញ៉ាំអាហារដែលមានសារធាតុកាហ្វេអ៊ីនហ្នឹងតើអាចបង្កឬក៏រាំងស្ទះដល់ប្រសិទ្ធភាពវ៉ាក់សាំងហ្នឹងដែរឬទេតាមចំណុចគាត់នឹងគឺมันមានភាពរាំងស្ទះឬក៏ធ្វើអប្រសិទ្ធភាពវ៉ាក់សាំងនឹងថយចុះនោះទេប៉ុន្តែនេះជាមួយគ្នានេះតើតអ្នកមានអារម្មណ៍ថានៅពេលដែលចាក់វ៉ាក់សាំងហើយមានអារម្មណ៍ល្អធម្មតាអត់មានបញ្ហាជាមួយនឹងប្រតិកម្មវ៉ាក់សាំងឬក៏អត់មានអាការៈវិលមុខមានអាការៈដៅខ្លួនឬក៏ឈឺនៅត្រង់កន្លែងចាក់នោះទៅអាចញ៉ាំបានតែបើសិនជាមានបញ្ហាដូចបានរៀបរាប់នឹងគឺគេបានប្រាប់ដែរថាអត់គួរពិសារកាហ្វេភ្លាមភ្លាមទេរងចាំឲ្យអាការៈត្រឡប់មកធម្មតាវិញសិនសឹមយើងទទួលទានកាហ្វេបានជាធម្មតាឡើងវិញអូខេចឹងសូមអរគុណពីកម្មវិធី Healthy ជួបគ្នានៅវីដេអូក្រោយជាមួយនឹង Healthy Cambodia ក៏ដូចជា YouTube Channel របស់ Healthy Cambodia ជាមួយនឹង MC Li Huy Kusi អាហារបំពេញសុខភាពមកពីសហរដ្ឋអាមេរិកCafe Kusi រសជាតិឆ្ងាញ់កាត់បន្ថយខ្លាញ់ក្បាលពោះ Kusi Neri ផលិតផលជំនួយសុខភាពស្ត្រី